្នុងលើកនៅរឿងមួយជាប់តាក់ទងជាមួយអាមាត្យព្រះជាអាមាត្យនោះឈ្មោះថាសន្តតិមហាមាត្យនៅពេលដែលមានរឿងកើតឡើងនៅក្នុងដែននឹងអីព្រះជាប្រើទៅច្បាំងនៅពេលអាមាត្យនោះក៏បានទៅច្បាំងទៅអីនឹងឈ្នះប្រក្រាប់មនុស្សម្នានៅដែននឹងឈ្នះទាំងអស់ចឹងទៅព្រះជាសប្បាយចិត្តព្រះជាឲ្យអាមាត្យនឹងឯងគ្រងរាជ7ថ្ងៃអាមាត្យនឹងក៏ទទួលការគ្រងរាជ7ថ្ងៃនៅពេលដែលអាមាត្យនឹងគ្រងរាជ7ថ្ងៃនឹងផឹកសុរារហូត7ថ្ងៃនឹងងាកផឹកព្រឹកក៏ផឹកថ្ងៃក៏ផឹកល្ងាចក៏ផឹកយប់ក៏ផឹកសុរាជោគជួមសុបាយហើយមានស្រីរបាំម្នាក់ដែររួមពុតពេនកដរជាមួយអាមាត្យនឹងណាស្រីរបាំនឹងស្អាតណាថ្ងៃមួយស្រីរបាំនឹងកំពុងទៅរួមចឹងទៅក៏ត្រូវខ្យល់កោស្លាប់បាត់បង់ជីវិតទាំងទៅព្រោះថាស្រីរបាំនឹងមិនហ៊ានទទួលទានឯច្រើនទេខ្លាចរួមមិនស្អាតខ្លាចរូបមិនល្អចឹងទៅទទួលទានតិចតិចហ្នឹងហើយប្រឹងពុតពេនរួមផងទៅក៏ខ្យល់កោស្លាប់ចឹងទៅនៅពេលហ្នឹងអាមាត្យនឹងកំពុងតែសប្បាយកំពុងតែរីករាយស្រាជោគជួមនឹងខ្លួនស្រាប់តែស្វាងស្រាតែម្ដងស្រាដែលកំពុងតែជោគជួមកំពុងខ្លួនហ្នឹងស្រាប់តែស្រាហ្នឹងហើយស្វាងពីខ្លួនតែម្ដងឃើញរកព្រះសម្មាសម្ពុទ្ធក៏បានចូលទៅគាល់ព្រះសម្មាសម្ពុទ្ធទូលរៀបរាប់សពគ្រប់ទៅព្រះអង្គសួរថាអាមាត្យឯងកើតទុក្ខរឿងអីអាមាត្យហ្នឹងក៏ប្រាប់ថាបើពិតព្រះអង្គនៅចម្រើនខ្ញុំព្រះអង្គកើតទុក្ខព្រោះស្រីរបាំម្នាក់ដែលជាខ្ញុំស្រឡាញ់ពេញចិត្តហ្នឹងត្រូវស្លាប់បាត់បង់ជីវិតតែខ្ញុំស្រឡាញ់ណាស់ខ្ញុំព្រះអង្គចូលចិត្តណាស់ឥឡូវនាងស្លាប់ចោលខ្ញុំព្រះអង្គហើយខ្ញុំព្រះអង្គពិបាកចិត្តណាស់បានប្រះសមាសម្ពុទ្ធព្រះអង្គប្រកាសសម្ដែងពធសេចក្តីស្រឡាញ់ទាំងឡាយដែលជាប់ជំពាក់ចំពោះរបស់ទាំងអស់ហ្នឹងរមែងស្ងប់រងាប់ទៅរមែងបាត់បង់ទៅព្រោះការមិនប្រកាន់មិនហួងហែងព្រះអង្គសម្ដែងពធតែប៉ុណ្ណឹងអាមាត្យនឹងភ្ញាក់ខ្លួនព្រឺតពិចារណាទៅទៅតាមកសែពធទៅតាមពុទ្ធិការបស់ព្រះសម្មាសម្ពុទ្ធបានសម្រេចជាព្រះអរហន្តមួយព្រះអង្គចឹងទៅហោះឡើងទៅឲ្យដល់អាកាសកម្ពស់7ដានថ្នោតចុះមកថ្វាយបង្គំព្រះសម្មាសម្ពុទ្ធវិញហើយក៏បរិណិពានឲ្យដល់អាកាសចឹងទៅនៅក្នុងចំណុចនៃពធខ្លីនឹងខ្ញុំគណៈធម្មភាពលើកឡើងអំពីអាមាត្យដែលស្វឹងជោគជួមទៅដោយសុរាហ្នឹងណាដែលស្រឡាញ់ស្ត្រីដែលជាស្រីរបាំហ្នឹងការទុកកតុកតែងខ្លាំងណាស់ប៉ុន្តែពេលដែលជួបព្រះព្រះអង្គសម្ដែងពធសម្ដែងតាមមួយបាទមួយគាថាហ្នឹងថាការដែលស្រឡាញ់មកពីការហួងហែងការប្រកាន់បលះបងការប្រកាន់ការហួងហែងទៅអត់មានការស្រឡាញ់ការសោកអីកើតឡើងទេអញ្ចឹងនៅក្នុងជីវិតយើងប្រចាំថ្ងៃគ្រប់គ្នាទាំងអស់ហ្នឹងក៏អញ្ចឹងដូចគ្នាណាបើយើងស្រឡាញ់យើងហួងហែងរបស់អីមួយពេលតែបាត់បង់ទៅកើតទុកខ្លាំងណាស់កើតទុកខ្លាំងណាស់ឧទាហរណ៍តែទូរស័ព្ទ iPhone ទើបនឹងចេញសេរីថ្មីហ្នឹងស្រាប់តែធ្លាក់បែកស្រាប់តែបាត់បង់ទៅកើតទុកមិនសប្បាយចិត្តអអន់សពុនចិត្តអូមិនសមខ្ញុំមិនទាន់បានប្រើផងវាខូចវាបែកវាបាក់អីអញ្ចឹងទៅណារថយន្តទើបនឹងចេញសេរីថ្មីហ្នឹងទៅយកមកប្រើបានបន្តិចស្រាប់តែឆ្កូតស្រាប់តែប៉ះកប៉ិតអីមកកើតទុកហើយតែមិនជាការទុកព្រោះថាវាស្រឡាញ់វាហួងហែងនៅរបស់ដែលខ្លួនកំពុងតែពេញចិត្តណាស់វាជាប់ចំពាក់ហ្នឹងបើសិនជាអត់ជាប់ចំពាក់វាអត់ហួងហែងវាអត់មានអន្តរការទុកទេឧទាហរណ៍ថា
ទូរស័ព្ទ Nokia សេរីចាស់ធ្លាក់ពងបែកជា2ជា3បែកក៏បែកទៅធម្មតាវាបែកទៅហើយវាមិនសូវកាត់ទុកវាខុសគ្នាមូលហេតុអីបានមិនសូវកាត់ទុកព្រោះថាយើងអត់សូវប្រកាន់អត់សូវហួងហែងអញ្ចឹងនៅក្នុងជីវិតប្រចាំថ្ងៃបើសិនជាយើងមានការស្រឡាញ់ការហួងហែងកាន់តែខ្លាំងសក្តីកាត់ទុកកាន់តែខ្លាំងដែរបើសិនជាយើងមិនសូវហួងហែងមិនសូវប្រកាន់ទេទុកហ្នឹងក៏មិនសូវមានទុកល្មមល្មមតែបើលះបង់ការហួងហែងលះបង់ការប្រកាន់ចេញហើយទុកហ្នឹងក៏អត់មានដែរអញ្ចឹងដើម្បីកុំឲ្យយើងកាត់ទុកកតុកកតិញចំពោះបត់ក្តីភរិយាក្តីឬក៏ទ្រព្យសម្បត្តិដែលយើងត្រូវបាត់បង់ក្តីរបស់របរឯណាមួយត្រូវវិនាសបាត់បង់ក្តីនឹងឯងគឺលះបង់នៃការប្រកាន់ការហួងហែងទៅស្រឡាញ់តិចតិចប្រកាន់តិចតិចចឹងទៅមិនសើហួងហែងមិនសើកាត់ទុកកណៈបាត់បង់ទៅក៏ហួងហែងតិចក៏កាត់ទុកតិចចឹងដែរគឺធ្វើជីវិតចឹងទៅគឺជីវិតយើងសម្បូរសក្តីសុខធាតបើយើងប្រឹងប្រែងហួងហែងខ្លាំងប្រឹងប្រែងប្រកាន់ខ្លាំងនឹងបាត់បង់ឬក៏កាត់ជួបរឿងរ៉ាវអីមួយមិនជាទីពេញចិត្តកាត់ទុកកតុកកតែងណាចឹងរស់នៅក្នុងជីវិតសាមញ្ញធម្មតាចឹងទៅក៏ប្រកាន់ក៏ហួងហែងទៅទើបសម្បូរសក្តីសុខសូមអនុមោទនា